បាទអ្នកជំរាបសួរបងប្អូនបងដែរតែងតែតាមដានតម្រុយឆ្នោតខ្មែរលេខនៃធូបឆ្នោតយួនឆ្នោតយួនមកថ្ងៃនេះថ្ងៃ14ខែ10ឆ្នាំ2021ហើយបងប្អូនមានលេខទូរស័ព្ទបាទហើយបងមានលេខឆ្នោតមួយចំនួនសម្រាប់ចែកជូនបងប្អូនមួយលេខក្នុងសាងហើយតម្រុយរបស់យើងសមិញបាទតម្រុយរបស់យើងកាលពីមួយសមិញបាទគឺយើងបានចូលអគូសំដែរបងណាបាទយើងអត់ត្រូវម៉ោង10តែយើងចូលម៉ោង1បាទម៉ោង1យើងចូលដល់ទៅ2ប៉ោះបាទចូលអូ2ប៉ោះតែខុសលេខត្រីបាទហើយម៉ោង7:45ទីយើងចូលចំតែម្ដងមកចូលចំ74មកក្រោមបាទឥឡូវនេះយើងនឹងមកមើលតម្រុយរបស់យើងសម្រាប់ថ្ងៃនេះម៉ោង10:35ទីបាទម៉ោង10:35នាទីថ្ងៃនេះបងជួនខ្ទង់8នឹងបាទបងជួនខ្ទង់8បាទ8គឺ86 87បាទ86 87បាទ3លេខគឺ5 22បាទ5 22ម៉ោង1បាទសម្រាប់ម៉ោង1បងជួនខ្ទង់0បាទ0គឺ08 09បាទ08 09លេខ7 21បាទ7 21គុណបាទ7 21គុណបាទសម្រាប់ម៉ោង3:45ទីបាទសម្រាប់ម៉ោង3:45នាទីថ្ងៃនេះបាទម៉ោង3:45ទីថ្ងៃនេះបងជួនខ្ទង់7បាទជូនខ្ទង់7បាទជូនខ្ទង់7ចិត្តគឺ71 72បាទ71 72បាទ71 72បីលេខ942គុណបាទ942គុណបាទ942គុណហើយសម្រាប់ម៉ោង6បាទសម្រាប់ម៉ោង6ថ្ងៃនេះបាទសម្រាប់ម៉ោង6បាទបងជូនខ្ទង់20បាទ20គឺ24 25 24 25 24 25បីលេខគឺ742គុណបាទ742គុណបាទ742គុណហើយសម្រាប់ម៉ោងចុងក្រោយម៉ោង7:45ទីបាទបងជួងខ្ទង់5បាទ5គឺ54 55អត់ចេះសេលេអត់សេលេ5ទៀតបាទសេតា5ទៅ1បាទគឺ54 55បងណាបាទ55បាទ54 55មកបីលេខ9 18គុណបាទ9 18គុណបាទបងណាបាទ9 18គុណបាទចេះសម្រាប់តម្រុយឆ្នោតខ្មែររបស់យើងគឺមានតែប៉ុណ្្នឹងទេបាទជូនពរបងប្អូនយកលេខបងទៅលេងចាក់ត្រូវទាំងអស់គ្នាបាទអរគុណហើយញញឹមទាំងអស់គ្នាជម្រាបលា